ចូលគេងក្បែរម៉ាក់មកម៉ាក់មានរឿងនីតិឲ្យកូនស្ដាប់អាយូរីឌីតើត្រៀមខ្លួនហើយឬនៅអាំគូអ៊ីងធូចាំខ្ញុំនឹងលូតទៅហើយអូដូប៊ីឯងអស់ចានណាស់លូតបានឆ្ងាយយ៉ាងនេះអរគុណឯខូឡាដល់ពេលឯងម្ដងហើយអាយូរីឌីតើអ្នកត្រៀមខ្លួនហើយឬនៅខូឡាអាំគូអ៊ីងធូចាំខ្ញុំនឹងលោតទៅហើយខ្ញុំក៏អាចលោតបានឆ្ងាយដូចឯងដែរនៅខាងនោះខ្ញុំទៅមើលសិនអេខូឡាឯងកំពុងលេងអីហ្នឹងខ្ញុំកំពុងតែលេងលោតលើដីខ្សាច់ឆ្មាស៊ីសាចង់លេងជាមួយយើងទេបានតើខ្ញុំចង់លេង I'm going to jump ខ្ញុំលោតទៅហើយហិចដូឆ្មាស៊ីសាឯងលោតបានឆ្ងាយមែនអ ធម្មតាធម្មតាទេឆ្មាស៊ីសាឯងលោតបានឆ្ងាយណាស់ឯងអាចបរៀនពួកយើងបានដែរទេខ្ញុំគិតមើលសិនបង្រៀនក៏បង្រៀនពួកឯងមកតាមខ្ញុំ Are you ready? 準備好了嗎?មិត្តភក្តិទាំងអស់គ្នារឿងនីតិនេះគួរឲ្យចាប់អារម្មណ៍ណាស់មែនហើយយើងមកស្ដាប់ម្ដងទៀតជាមួយគ្នាទៅJump, jump, jump, jump.
小宝贝，宝贝，宝贝，小宝贝，宝贝，过了。